លំអនកាយក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអញនោះសុកសុកអតីតមダイក្មេងលោកដេនស៊ុននីប្រកាសកាត់ក ाल កូនស្រីខ្លួនឯងចោលចាថាតើរឿងនេះបែបណានោះឥឡូវយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នាប្រិយមិត្តមួយចំនួនបានជ្រាបដឹងហ َيْ ថាលោកដេនស៊ុននីមួយរយៈពេលចុងក្រោយនេះហាក់រងសម្ពាធផ្លូវចិត្តយ៉ាងខ្លាំង ទាំងរឿងរ៉ាវឆ្លួសតែងគ្នីមិនចេះចប់មិនចេះហើយជាមួយរិយានឹងក៏ត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនជាពិសេសនៅក្នុងទីតុងបានវាយប្រហារដូចជាថាលោកជាមនុស្សដែលយកតែស្រីលេងសើចនឹងចូលមកក្នុងជីវិតរិយាគឺគ្រាន់តែជាការបោកប្រាស់នាងប៉ុណ្ណោះនឹងខ្លះទៀតក៏ចោទថារិយាយកប្តីគេជាដើម ដោយឡែកដើម្បីឲ្យរីយ៉ាបានស្ងប់ចិត្តនិងកុំឲ្យអ្នកដទៃទីទៀតនៅតែបន្តមានការយល់ច្រឡំចំពោះការចោទប្រកាន់ជួនពលលិចបែបនេះកាលពីពេលថ្មីថ្មីនេះលោកស៊ុននេះក៏បានឡាយជាវីដេអូធ្វើការបកស្រាយជុំវិញការលេងលះអតីតភរិយាដោយមានទាំងក្រដាសស្នាមផ្តាត់មេដៃទាំងសងខាងត្រឹមត្រូវបើទោះជា គុំខំមិនធ្វើច្បាប់លែងលះឲ្យក៏ដោយព្រោះតែហេតុផលលោកនឹងអតីតភរិយារៀបការមិនបានចំពោះអេតាស៊ីវលក្នុងនោះដែរក្រៅពីរឿងនេះបានផ្ទុះឡើងស្រាប់តែគ្រប់គ្នានៅក្នុងបណ្ដាញសង្គមពិតជាមានការភញផ្អើលនិងស្ទើរតែមិនគូឲ្យជឿហើយក៏មិនដឹងថាជាការពុតឬយ៉ាងណាគណៈមេដាយអតីតភរិយារបស់លោកដានសុននីបានប្រកាសជាសាធិរណថា កាត់កលកូនស្រីខ្លួនកាលពីថ្ងៃទី29ខែធ្នូ2020យ៉ាងណាមិញនេះបើយើងតាមក ਨੇ នៃ Facebook មួយមានឈ្មោះថាលីកុងបានប្រកាសអំពីដំណឹងកាត់កលកូនស្រីជាសាធារណៈកាលពីថ្ងៃទី29ខែធ្នូ2020កន្លងទៅយ៉ាងដូចនេះថាដំណឹងកាត់កលកូនស្រីនាងខ្ញុំឈ្មោះលឹមឡាន់ចាប់ពីថ្ងៃនេះតទៅលែងទទួលស្គាល់ កូនស្រីនាងខ្ញុំឈ្មោះលីយុកចិនប្រពន្ធស៊ូនីចាប់ពីថ្ងៃទី29ខែ12 2020នេះតទៅរដ្ឋតុងវើដែលពាក់ព័ន្ធនឹងកូនស្រីនាងខ្ញុំនាងខ្ញុំជាម្ដាយមិនទទួលខុសត្រូវឡើយសូមអរគុណ តែទោះយ៉ាងណាចំពោះរឿងនេះគេក៏ពុំទាន់ដឹងច្បាស់ដោយសារមូលហេតុអ្វីនោះទេព្រោះតែគណៈន័យខាងលើពុំបានបញ្ជាក់ច្បាស់ខណៈអ្នកលេង Facebook វិញបើជាឆ្លោះគ្នាជេះគ្នាព្រៀនថាកុំចេះដឹងរឿងផ្ទៃក្នុងរបស់គេចាពិតជាភញាក់ផ្អើលមែនទែនមិនដឹងថាមានរឿងអ្វីនោះទេបានជាអតីតម្ដាយខ្មេករបស់លោកដេនស៊ុនីកាត់ការ អតីតភរិយាលោកដេនសុននីចូលបែបនេះនោះទេរឿងផ្ទៃក្នុងដីគ្រូសានីមួយនីមួយយឹងមិនអាចដឹងបាននោះឡើយក្រាន់តែថារឿងនេះហាក់បីដូចជាចម្លែកបន្តិចយ៉ាងណាមិញយើងមានតែរង់ចាំមើលទាំងអស់គ្នាថាតើរឿងនេះអាប់ដេតបែបណាទៀតចា៎ហើយតេតតងនឹងពលរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមດ້ານពលរមីនមួយទៀតដែលតេតតងទៅនឹងញាក់សាញ់តេបូប្រឹងតែងខ្លួនមួយឈុតនេះ ផ្លែកក៏មកដល់ឋានファンแฟนភញាក់ផអល់ក្រុមគ្នាកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2020គេប្រទះឃើញតារាចម្រៀងតេប៊ូប្រឹងនិងងួនច័ន្ទដេវីនបានបង្ហាញខ្លួននៅក្នុងកម្មវិធីប្រកបតន្ត្រីមួយនារយកឆ្លងឆ្នាំដោយច្រៀងចម្រៀងជាច្រើនបំត់សុទ្ធតែពីរោះពីរោះក្នុងនោះអ្វីដែលបានធ្វើឲ្យファンแฟนមានការចាប់អារម្មណ៍ជាខ្លាំងនោះគឺទៅលើការតបតែងខ្លួនរបស់តេប៊ូប្រឹកតែម្ដង មើលទៅពិតជាផ្លាច់នឹងតាកទៀញខាងណាស់តែបបប្រើក៏បានបង្ហោះរូបភាពក្នុងការតបតែងខ្លួនបែបនេះដែរព្រមទាំងភ្ជាប់សារបញ្ជាក់ថាមិនថាឆ្នាំចាស់ឬឆ្នាំថ្មីឡើយសំខាន់ខ្ញុំនៅតែជាខ្ញុំខ្ញុំតែងធ្វើអ្វីដល់ខ្ញុំចូលចិត្តខ្ញុំមិនដែលបោះបង់ក្តីស្រមៃរបស់ខ្ញុំឡើយខ្ញុំតែងខំប្រឹងទោះវាលំបាកឬយ៉ាងណាតែក៏មិនចំណាយពេលដោះមេនដំណ័យរបស់ខ្ញុំទៅ and ខ្សែជីវិតរបស់អ្នកដតីចូលចិត្តកោនយយីជាមួយមិនចូលចិត្តក៏ដែរចាញ់ឆ្នាំនេះក៏នឹងមាន album សម្រាប់ fan look at that snake កំពុងតែមកការ live នៃការប្រគំតន្ត្រីនេះបានធ្វើឲ្យ fan fan របស់តេបូប្រឹកមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់ថ្នាក់ពលពាកជាច្រើនថាអួយតែ idol ហ្មងរស់រវើកហ្មងអ្នកខ្លះក៏និយាយថាសាហាវណាស់ ក្រុមរបស់ idol ឆ្នះអស់មេសត្រូវមកទេឡើងថ្លៃដោយសារតែ idol ប្រមូលមកអញ្ចឹងហសហើយក៏នៅមានពាក្យពេញសរសើរជាច្រើនទៀតចំពោះ idol របស់ខ្លួនចាបើមិនផ្លែកមិនហៅទេប៊ុព្រឹកទេបងប្អូនម្ដងនេះទេប៊ុព្រឹកលេងតែងខ្លួនមានសុទ្ធតែពូធំធំនៅពីក្រោយជាមួយនឹងមូតសក់សំពងធំ សម្ល <zas> ៀកបំពាក់ design មកជាមួយនឹងផ្លែម្ទេក្រហមឆ្អិនឆៅចំណាយឯសម្លៀកបំពាក់របស់អ្នករួមក៏ផ្លែមិនធម្មតាពិតជាតាកទៀងភ្នែកមែនតែនចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា